អ្នកលោកបលាយយើងនិយាយថាអូយឡើង principal សាទរតាំងតើតាំងតើបើសិនមានម្ដងនៅក្នុងមច្ឆៈជីវិតដែលយើងឡើងជិះឡានឲ្យអត់ពុលណាប្រហែលជាពិភពលោកនេះស្រស់បំប្រងហ្មងមិនអត់អ្នកពុលឡានទាំងអស់គ្នាទោះបីជាពុលឡានយ៉ាងណាក៏ដោយក៏ខ្ញុំនៅតែចង់ទៅទឹកដីភូមិភាគឥសានមួយនេះដែរព្រោះខ្ញុំចង់ឃើញខ្ញុំចង់ស្គាល់ខ្លាំងហ្មងតែសូមនឹងតម្លៃនៃការលះបង់អត់ស្ដាយឯងបងប្អូនអើយស្អាតខ្លាំងណាដល់ទឹកដីមណ្ឌលគិរីហើយហើយនិយាយថាផ្លៃឈើអីក៏មានដែរជិះតាមផ្លូវវិញបើហើយខ្នាញ់ណាចង់ទៅចូលទៅបេះរបស់គេយកមកឯងតែឡើយនេះអានេះគេចង់បោះជាទឹកដីមានទឹកដីប្រាក់មែនឃើញនំណាំតាមផ្លូវអីល្អល្អខ្លាំងដាំអីក៏ដុះដែរស្បីតែផាសិននេះដាំតាមលបងតែមិនតិចទេប៉ុន្តែផ្លែវិញឡើងក៏ជ្រៀតគ្នាហើយមកមើលទេសភាពវិញមកទេសភាពអូយប្រះប្រះខ្លាំងអូយនិយាយថាអូយឡើង principal មែនសាលាញ៉ាមើលនៅក្នុងទូរស័ព្ទអត់សូវស្អាតទេតែមើលខាងក្រៅវិញអូយផោពេចខ្លាំងមែនតើនេះជាលើកទី1របស់ខ្ញុំហើយដែលមកកាន់ទឹកដីខេមដុលគិរីឡើងអូយយល់ទៅបះរោមហ្មងអពណ៌នេះអត់ចេញទេហើយស្អាតស្អាតខ្លាំងណាតើថាពូឡានមិនតិចប៉ុន្តែឥឡូវមកដល់ទៅនេះគឺ fresh ហ្មងហើយថ្ងៃបើកណាតែអត់សូវក្តៅទេដោយឋានសួគ៌ក្រៅមេឃអញ្ចឹងហើយសិតតែដើមឈើសិតតែអូយស្អាតណាស់កំពុងតែចូលអារម្មណ៍ជាមួយនឹងទេសភាពជុំវិញខ្លួនផងសិតតែម៉ែខមមកស្មានតែមានរឿងអីហៅម៉ែភ្លើងមែនម៉ែអូម៉ែអត់បាក់ទៅទេម៉ែខ្ញុំបងទៅតាមអេស៊ីលីដាតើឥឡូវអត់ម៉ែរវល់ទៅដើរលេងភ្លេចបងថ្លៃភ្លើងតោះម៉ែទេតឿនតែមិនអីទេបងថ្លៃភ្លើងឥឡូវស្រួលស្ងអីណាគ្រាន់តែមាន app AC Rida ហើយចូលទៅកាន់ថ្លៃបងប្រាក់បន្ទាប់មកចុចលើពាក្យអគិសនីហើយជ្រើសរើសក្រុមហ៊ុនអគិសនីដែលយើងប្រើប្រាស់ខ្ញុំប្រើប្រាស់ក្រុមហ៊ុនអគិសនីឯកជនចឹងចុចលើហ្នឹងបន្ទាប់មកវាបញ្ចូលលេខកូដសម្គាល់អតិថិជនបន្ទាប់មកចុចកន្លែងទឹកប្រាក់នឹងលោតអូតូមកតែម្ដងរួចហើយយើងចុចពាក្យថាយល់ព្រមបន្ទាប់មកអូប៊ូតុងបញ្ជាក់ការទូទាត់របស់យើងគឺរួចរាល់លឿនហើយចំណេញពេលវេលាទៀតបងប្អូនអាចចុចរក្សាទុកសម្រាប់ទូទាត់នៅពេលក្រោយបានមានអេស៊ីលីដាទូទៅដល់ទីណាក៏មានភាពងាយស្រួល App AC Lida មិនមែនត្រឹមតែបងថ្លៃភ្លើងទេថ្លៃទឹកក៏បានថ្លៃសំរាមក៏បានទូទាត់ការចំណាយក្នុងហាងផ្សេងៗក៏បានដូចគ្នាដែរតោះតដំណើរកំសាន្តរបស់យើងទៀតទៅដល់លេងនៅហ្នឹងបើសិនជាអត់បានធ្វើអីញ៉ាំជុំគ្នានៅលើភ្នំទេគឺជីវិតអត់មានន័យទេប្រកបជាស្ដាយក្រោយហើយជាទម្លាប់មិនអាចខ្វះបានរបស់ខ្ញុំគឺមុនពេលឡើងឡានត្រូវតែដាក់ថ្នាំមួយគ្រាប់សិនបើមិនអញ្ចឹងទេជីវិតរបស់ខ្ញុំស្មើសូន្យហ្មងចេញពីភ្នំដល់ទីរំខែថតមកពោះសិនទុកជាអនុស្សាវរីយ៍សំខាន់បានជួបអាយដលទៀតហើយគាត់អ្នកលក់បន្លែដោយសារខ្ញុំស្គាល់គាត់តាមរយៈគាត់លក់មើមយាយអញ្ចឹងទៅបើខ្ញុំស្គាល់គាត់ខ្ញុំឈប់ឡានជួបគាត់ដៃចៃដនគាត់នៅក្រៅស្អាតរស់រាយរាក់ទាក់ទៀតតែស្ដាយអត់បាននៅនិយាយគ្នាលេងយូរទេដោយសារខ្ញុំត្រូវបន្តដំណើរទៅមុខទៀតអមុនបែកគ្នាគាត់បានអោបខ្ញុំតែខ្ញុំរឹងខ្លួនណាដោយសារតែជាលើកទី1ខ្ញុំអត់ដែលមានទម្លាប់អញ្ចឹងទេអ៊ីនខ្លាំងណាចេញពីទីរំខែមណ្ឌលគិរីខ្ញុំឈ្មោះទៅកាន់ខេត្តរតនគិរីប៉ុន្តែខ្ញុំឈប់គាត់តាមផ្លូវសិនបងប្អូនឃើញអត់បញ្ញាពេកអត់បានមើលខាងក្រោមទៅជាប់ស្មៅជាប់អីឡើងមកកណ្ដោពេញតែខ្លួនណាពេលដែលខ្ញុំកំពុងតែអង្គុយបេះស្មៅជាប់នៅលើខាងអាវហ្នឹងសត្វតើអូនអូនគាត់ជិះកាត់ទៅគាត់ឃើញហើយគាត់ហួសទៅឡើងឆ្ងាយហើយបានគាត់នាំគ្នាបោកមកវិញសំខាន់ណាពួកគាត់រស់រាយរាក់ទាក់ហើយមានសុជីវធម៌ទៀតទទួលខ្ញុំយ៉ាងកក់ក្ដៅហ្មងខ្ញុំមានអារម្មណ៍ថាមានក្តីសុខទឹកដីនេះមិនត្រឹមតែស្រស់ស្អាតទេសូម្បីតែប្រជាជនក៏មានទឹកចិត្តល្អខ្លាំងដែរ